សួស្តីអ្នកទាំងអស់គ្នានៅវីដេអូមុនអ្នកទាំងអស់គ្នាបានសិក្សាអំពីប្រយោគស្រប់នៃ verb to be ដែលមានទម្រង់ស្របគឺ subject បូកឲ្យ verb to be បូកឲ្យ complement ហើយអ្នកទាំងអស់គ្នាបានស្គាល់ថាអ្វីទៅជា subject ឬក៏ប្រធានហើយ to be មាន am is are ហើយ complement អ្វីទៅជា complement អ្នកទាំងអស់គ្នាបានស្គាល់រួចមកហើយអញ្ចឹងនៅថ្ងៃនេះយើងនឹងសិក្សាអំពីប្រយោគបដិសេធនៃ to be ម្ដង សូម ជួយ subscribe ម្នាក់ មួយ ផង អ្នក ដែល អត់បាន ຕອນ ចុច subscribe ឥឡូវយើងចូលទៅកាន់មេរៀនទាំងអស់គ្នាអញ្ចឹងយើងសិក្សាអំពី present simple verb to be ឧទាហរណ៍នេះ I am a teacher ខ្ញុំគឺជាគ្រូបង្រៀនម្នាក់ I am not a doctor ខ្ញុំមិនមែនជាវេជ្ជបណ្ឌិតម្នាក់ទេ ឧទាហរណ៍ទី 3 gender is short gender គឺទាប She is not tall នាងគឺមិនខ្ពស់ទេ អញ្ចឹងយើងសង្កេតឃើញមានប្រយោគទី 2 និងប្រយោគទី 3 គឺជាលបបបដិសេធនៃ to be អញ្ចឹងវាមានទម្រង់បដិសេធគឺមាន subject subject មាន I មាន she ឯនឹងជាដើមហ្នឹង ហើយបូកឲ្យ to be មាន am មាន is ហើយបើយើងផ្លាស់ឲ្យ not ផ្លាស់ឲ្យ complement អញ្ចឹងនេះជាប្រយោគបដិសេធ I am not a doctor she is not tall អញ្ចឹងប្រយោគបដិសេធ to be ផ្លាស់ not ហ្នឹង អត្ថន័យរបស់វាប្រែថាគឺមិនមែនឬក៏គឺមិនមែនទេអញ្ចឹងណាឥឡូវយើងចូលទៅដល់បំបែកប្រធានរបស់វា អញ្ចឹងបើសាប់ជិច I យើងប្រើខ្ញុំនេះប្រើជាមួយ am not ប្រែថាខ្ញុំមិនមែនជា ឬក៏យើងអាចទៅសេជាទម្រង់ខ្លីទៅជា am not ក៏បានដែរ am not 10 អញ្ចឹងទៅឬក៏ I am not 10 ខ្ញុំមិនមែនអាយុ 10 ឆ្នាំទេ ឬក៏ I am not from France ខ្ញុំមិនមែនមកពីប្រទេសបារាំងទេ អញ្ចឹងទៅណា ឬក៏ I am not happy ខ្ញុំមិនសប្បាយចិត្តទេ អញ្ចឹងទៅ អូខេ ហើយ he យើងប្រែថាគាត់ she យើងប្រែថានាង it ប្រែថាវា ទៅជាបដិសេធទៅជា he is not គាត់មិនមែនជា អញ្ចឹងទៅ she is not it is not ជួនកាលគេប្រើឈ្មោះតែម្ដង Jake អញ្ចឹងទៅ គេអត់ប្រើ he គេប្រើឈ្មោះមកជំនួស Jake is not ហើយយើងចង់ទៅសេជាទម្រង់ខ្លីទៅជា isn't He is not 10. He is not from French. He is not happy. សម្រាប់ប្រធាន you យើងប្រើថាអ្នក we ពួកយើង they ពួកគេ យើងប្រើជាមួយ are not you are not 10. អ្នកឯងគឺមិនមែនអាយុ 10 ឆ្នាំទេ we are not happy អញ្ចឹង យើងមិនសប្បាយចិត្តទេ អញ្ចឹង we you they នឹងយើងប្រើជាមួយ are not ក្នុងប្រយោគបដិសេធ បើយើងទៅសេជាទម្រង់ខ្លីទៅជា you and okay ជួនកាលគេអាចប្រើ we you they នឹងទេ ពាក្យថា they ឯហ្នឹងគេអាចជំនួសនឹងពាក្យថា name ដូចជា mark and sue អញ្ចឹង mark ហើយនឹង sue ហ្នឹងវាស្មើពាក្យ they ដែរ អញ្ចឹងប្រើ are not ដូចគ្នា ហើយ ខាងនេះគឺជា complement ណា ប្រយោគ clear ខាងនេះគឺជា complement okay ដោយតែទម្រង់ស្របដែរទេ ក៏អ្នកខុសគ្នាថានៅពីក្រោយ to be យើងថែម not ឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នា Dara is not an engineer Dara មិនមែនជាវិស្វករម្នាក់ទេ យើងអាចទៅសេជាទម្រង់ខ្លីអញ្ចឹងក៏បានដែរ Dara isn't an engineer ក្លាយ is not យើងអាចទៅសេទម្រង់ខ្លីទៅជា isn't ដូចគ្នាណា គ្រាន់តែទម្រង់ខ្លីនិងទម្រង់វែង They are not friendly ពួកគេគឺមិនរួសរាយទេ អាចទៅសេអញ្ចេះបាន they and friendly are not ទៅជា and ទម្រង់ខ្លី I am not thirsty ខ្ញុំមិនស្រេកទឹកទេ ទម្រង់ខ្លីទៅជា am not thirsty ខ្ញុំមិនស្រេកទឹក ឥឡូវនេះជាលំហាត់គេឲ្យយើងតម្រៀបពាក្យតាមលំដាប់លំដោយនៅក្នុងលបាសហ្នឹង ជំនិតថា parents are my not home at អញ្ចឹងលំហាត់បែបនេះយើងត្រូវរកថាមួយណាជាប្រធាន មួយណាជា to be មួយណា not ហើយ complement នោះយើងត្រូវរៀបត្រូវ ទៅជា my parents are not at home ឪពុកម្ដាយរបស់ខ្ញុំគឺមិននៅផ្ទះទេ លំហាត់លេខ 2 យើងមាន is មាន not she angry អញ្ចឹងយើងយកដាក់ប្រធានមុខមក to be not ហើយ complement មកទៅជា She is not angry. នាងគឺអត់ខឹងទេ. លំហាត់លេខ 3.
Not I thirsty am. Tại chí I am not thirsty. Khyom at srey tuk te. Number 4. Is not it computer a? Chẳng dừng mơ miền bật thiên, miền to be not compliment. It is not a computer. Vì mình miền chỉ computer mùi tì. Lùm hạt bật tốp cứ kì ao dương, ta xe bà dù khăn kào ní, tay chi tùm rung khlay. They are not in the classroom. Phụ kế cứ mình nơi không thân ạ riêng tì. Chẳng lại are not ý dương, ta xe tay chi tùm rung khlay má, tay chi. They aren't in the classroom. Number 2. Nari is not happy. Nari kư mân sa bai chật tê. Tờ chí, Nari isn't happy. Chân is not, ôi chả miết is not, tờ chí isn't. Lại nà miết are not, tờ chí an. Number 3, I am not hungry. Nhóm mân clean tê. Tờ chí, I'm not hungry. Nhóm mân clean tê, bật ta chia tùm rung clay. Lòng hạt bần thuốc cứ kia ao dưỡng tờ xây positive ឬក៏ negative sentence ប្រយោគស្របឬបដិសេធទៅតាមអ្វីដែលគេឲ្យ Okay មាន David police officer ប្រែថាមន្ត្រីនគរបាលឬក៏ police businessman គឺអ្នកជំនួញអញ្ចឹងទៅអញ្ចឹងនេះជាប្រយោគស្របហើយនេះជាប្រយោគបដិសេធយើងបង្កើតមកតើជា David is a police officer David គឺជា police ម្នាក់David is not a businessman. David គឺមិនមែនជាអ្នកជំនួញម្នាក់ទេអញ្ចឹងកន្លែង Chris យើងត្រូវប្រើប្រយោគទៅជាប្រយោគស្របកន្លែងណាខ្វែងទៅសេទៅជាបដិសេធណាយើងមានប្រយោគស្របប្រយោគបដិសេធរបស់លេខ2 My wife ប្រពន្ធរបស់ខ្ញុំ a nurse គិលានុវិធាយិកាហើយនឹង a midwife ឆ្មបម្នាក់អញ្ចឹងយើងមើលកន្លែងនេះគឺបដិសេធកន្លែងនេះគឺស្របនឹងបង្កើតប្រយោគមកទៅជា My wife is not a nurse ប្រពន្ធរបស់ខ្ញុំគឺមិនមែនជាគិលានុបដ្ឋាយិកាទេទៅជា My wife is a midwife ប្រពន្ធរបស់ខ្ញុំគឺជាឆ្មបមួយរូបអញ្ចឹងកន្លែងណាមានគ្រីសទៅសេតជាប្រយោគស្របខ្វែងបដិសេធណាម្ដងទៀតឥឡូវយើងចូលទៅកាន់លំហលេខ3We from Japan, from Cambodia. មកពីប្រទេសជប៉ុនមកពីប្រទេសកម្ពុជាអញ្ចឹងប្រធានដែលគេឲ្យគឺពាក្យថា we ពួកយើងអញ្ចឹងមិនមែនមកពីជប៉ុនទេគឺមកពីកម្ពុជាយើងនឹងនិយាយទៅជា We are not from Japan. នេះមិនមែនមកពីជប៉ុនទេ We are from Cambodia. យើងមកពីប្រទេសកម្ពុជាលំហាត់ទី4មាន subject គេឲ្យគឺ he.មានថា16 years old អាយុ16ឆ្នាំហើយនឹង25 years old អាយុ25ឆ្នាំអញ្ចឹងគឺអាយុ16ឆ្នាំមិនមែនអាយុ25ឆ្នាំទេគាត់នឹងយើងទៅសេទៅជា2ប្រយោគ He is 16 years old គាត់អាយុ16ឆ្នាំ He is not 25 years old គាត់គឺមិនអាយុ25ឆ្នាំទេលំហាត់បន្ទាប់ប្រធានគេឲ្យគឺពាក្យថា they ពួកគេin grade 10នៅក្នុងថ្នាក់ទី10រៀនថ្នាក់ទី10ហើយមួយទៀតរៀនថ្នាក់ទី8 in grade 8អញ្ចឹងមានថាពួកគេមានរៀនថ្នាក់ទី10ទេគឺពួកគេរៀនថ្នាក់ទី8យើងទៅសេទៅជា they are not in grade 10នេះជាប្រយោគបដិសេធហើយនេះជាប្រយោគស្រប they are in grade 8ពួកគេគឺរៀនថ្នាក់ទី8លំហាត់ទី6ប្រធានគេឲ្យគឺ I ប្រហែលថាខ្ញុំហើយមានគុណនាមមួយគឺថា single នៅលីវហើយនឹង married រៀបការហើយអញ្ចឹងបែបនេះគឺខ្ញុំ single ខ្ញុំមិនទាន់រៀបការទេយើងក៏សេជាប្រយោគស្រប I am single ពាក្យបដិសេធ I am not married ខ្ញុំមិនទាន់រៀបការទេលំហាត់ទី7ប្រធានគេឲ្យពាក្យថា we ប្រែថាពួកយើង sleepy គុណនាមប្រែថាងងុយគេង at tired គុណនាមប្រែថាអស់កម្លាំងអញ្ចឹងយើងមិនងុយគេងទេយើងអស់កម្លាំងណាទៅសេបានទៅជា We are not sleepy យើងគឺមិនងុយគេង We are tired យើងគឺអស់កម្លាំង Hot អីចឹងទៅណាលំហាត់លេខ8គេឲ្យប្រធានគឺពាក្យថា The Snake វាជានាមដែលទូជាប្រធានហើយគុណនាម Short ដែលទូជា Compliment
phải thật khlây, long phải thật vệnh. Chân buồn nắng cứ khlây, mình mềm vệnh thì chân chân ta sẽ tới chứ. The snake is short. Ý nó dùng bằng pinh luôn ai nhé, cả nà tờ ca thu bì mọc chùm nuôi á. The snake is short. The snake is not long. Buồn nắng cứ mình vệnh thì. Ok, ở con cháu này nè chìa trong bình chọc này mê riêng. Ở con sản phẩm ca tạm đàn thừa sản chùm riêng liêng.